នៅព្រឹកថ្ងៃប្រហ័សទី23ខែឧសភាឆ្នាំ2024សម្ដេចមហាបវរថាបតីហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីនៃកម្ពុជាបានចាត់ទុកការដាក់ឲ្យអនុវត្តផែនទីបង្ហាញផ្លូវឆ្ពោះទៅការគ្របដណ្ដប់សុខភាពជាសកលនៅកម្ពុជាគឺជាការបោះជំហានដ៏ស្វាហាប់ប្រកបដោយមោទនភាពសម្ដេចមហាបវរថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានចាត់ទុកការដាក់ឲ្យអនុវត្តផែនទីបង្ហាញផ្លូវឆ្ពោះទៅការគ្របដណ្ដប់សុខភាពជាសកលនៅកម្ពុជាគឺជាការបោះជំហានដ៏ស្វាហាប់ប្រកបដោយមោទនភាពក្នុងការកសាងប្រព័ន្ធគាំពារសង្គមកម្ពុជាពិសេសពាក់ព័ន្ធការគាំពារសុខភាពនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋការថ្លែងបែបនេះរបស់សម្ដេចថាបតីហ៊ុនម៉ាណែតធ្វើឡើងនៅព្រឹកថ្ងៃទី23ខែឧសភាឆ្នាំ2024ក្នុងឱកាសអញ្ជើញជាអធិបតីប្រកាសដាក់ឲ្យអនុវត្តជាផ្លូវការផែនទីបង្ហាញផ្លូវឆ្ពោះទៅការគ្របដណ្ដប់សុខភាពជាសកលនៅកម្ពុជា 2024-2035 ផែនទីបង្ហាញផ្លូវនេះជាឯកសារមគ្គុទ្ទេសក៍សម្រាប់កំណត់ដំណើរជាយុទ្ធសាស្ត្រឆ្ពោះទៅការគ្របដណ្ដប់សុខភាពជាសកលនៅកម្ពុជាពីឆ្នាំ2024ដល់ឆ្នាំ2035តាមរយៈការកំណត់ជំរើសគោលនយោបាយអាទិភាពសម្រាប់ពង្រឹងប្រព័ន្ធគាំពារសុខភាពសង្គមនិងប្រព័ន្ធសុខាភិបាលក្នុងទិដ្ឋភាពពហុវិស័យពហុមាននឹងគ្រប់ជ្រុងជ្រោយដោយបង្ហាញទិសដៅកម្រិតយុទ្ធសាស្ត្រនិងទុកលទ្ធភាពឲ្យក្រសួងស្ថាប័នពាក់ព័ន្ធបន្តរៀបចំផែនការប្រតិបត្តិលំអិតដើម្បីអនុវត្តផែនទីបង្ហាញផ្លូវនេះជាជំហានជំហានសម្ដេចថាបតីហ៊ុនម៉ាណែតបានមានប្រសាសន៍យ៉ាងដូចនេះថាខ្ញុំចាត់ទុកកម្មវិធីដ៏ពិសេសវិសាលថ្ងៃនេះជាថ្ងៃប្រវត្តិសាស្ត្រនិងជាវឌ្ឍនភាពមួយសំខាន់នៅក្នុងការកសាងប្រព័ន្ធគាំពារសង្គមកម្ពុជាពិសេសពាក់ព័ន្ធនឹងការគាំពារសុខភាពនិងសុខុមាលភាពរបស់ពលរដ្ឋកម្ពុជាទាំងអស់ពីព្រោះថាការដាក់ឲ្យអនុវត្តជាផ្លូវការផែនទីបង្ហាញផ្លូវឆ្ពោះទៅការគ្របដណ្ដប់ជាសុខភាពជាសកលកម្ពុជានេះគឺជាការបោះជំហានដ៏ស្វាហាប់ប្រកបដោយមោទនភាពរបស់កម្ពុជាក្នុងដំណើរឆ្ពោះទៅការកសាងប្រព័ន្ធថែទាំសុខភាពសង្គមមួយសម្រាប់ពលរដ្ឋគ្រប់រូបឲ្យទទួលបាននៅសេវាថែទាំសុខភាពប្រកបដោយគុណភាពនៅគ្រប់ទីកន្លែងគ្រប់ពេលវេលាដោយមិនប្រឈមនឹងការលំបាកផ្នែកហិរញ្ញវត្ថុផ្ទាល់ខ្លួនបាទតាមប្រសាសន៍របស់សម្ដេចថាបតីនាយករដ្ឋមន្ត្រីផែនទីបង្ហាញផ្លូវនេះជាដំណើរឆ្ពោះទៅការកសាងប្រព័ន្ធថែទាំសុខភាពសង្គមមួយសម្រាប់ប្រជាពលរដ្ឋគ្រប់រូបឲ្យទទួលបាននូវសេវាថែទាំសុខភាពប្រកបដោយគុណភាពនៅគ្រប់ទីកន្លែងគ្រប់ពេលវេលាដោយមិនប្រឈមនឹងការលំបាកផ្នែកហិរញ្ញវត្ថុផ្ទាល់ខ្លួនហើយក៏បានដាក់ចេញផែនការច្បាស់លាស់ណាស់ដើម្បីធានាបានថាមិនទុកពលរដ្ឋណាចោលដោយមិនបានគិតគូរពីបញ្ហាសុខភាពរបស់ពួកគាត់សម្ដេចថាបតីហ៊ុនម៉ាណែតបានអះអាងថារដ្ឋាភិបាលនីតិកាលទី7ក្នុងយុទ្ធសាស្ត្របញ្ចកោណធនធានមនុស្សនៅតែជាកិច្ចការសំខាន់មូលធនមនុស្សនៅតែជាគន្លឹះក្នុងការកសាងជាតិហើយសុខភាពគឺជាចំណែកមួយក្នុងការកសាងមូលធនមនុស្សសម្ដេចបានគូបញ្ជាក់ទៀតថាផែនទីបង្ហាញផ្លូវឆ្ពោះទៅការគ្របដណ្ដប់សុខភាពជាសកលនៅកម្ពុជាបានកំណត់គោលដៅជាក់លាក់ចំនួន3រួមមាន1ការពង្រីកវិសាលភាពនៃការគ្របដណ្ដប់ពលរដ្ឋដោយប្រព័ន្ធគាំពារសុខភាពសង្គមឲ្យបាន 80% នៃពលរដ្ឋសរុប2ការបង្កើនសន្ទុះគ្របដណ្ដប់សេវាសុខាភិបាលសារវ័នឲ្យបានចង្ហោច 80%
3កាត់បន្ថយទំហំចំណាយពីហោប៉ៅផ្ទាល់លើការថែទាំសុខភាពឲ្យនៅត្រឹម 35% នៃចំណាយសរុបលើវិស័យសុខាភិបាលជាមួយគ្នានេះសម្តេចថបដីហ៊ុនម៉ាណែតលើកឡើងថាការបង្កើនតែទំនើបកម្មសេវាសុខាភិបាលឲ្យប្រដ្ឋទទួលមិនបានគឺគ្មានតម្លៃនោះទេខណៈការធ្វើទំនើបកម្មសុខាភិបាលមិនអាចមាននៅតែភ្នំពេញនោះទេគឺត្រូវតែរុញដល់ទីជនបទពលការកាត់គូលទ្ធភាពឲ្យប្រដ្ឋទទួលបានសេវាសុខាភិបាលជាមួយតម្លៃសមរម្យគឺជារឿងចាំបាច់